Bà click chích subscribe nụ hai cư mà nụ á của ạ. Bà mình chong đôi chân nông số mốc chích subscribe quênh. Bà chân chìa phụ nè đã bàn subscribe hay con bà rõm sẽ tay chìm nụ lọ bà. Chân cái nít nhóm lực dục rương đo lọ mơ mùi tiệt hai mà o nhẹ tặng ọc nìa bà đại viên miên chùm nông chuyện thá. The Chronicles of Narnia, The Lion, The Witch and The Wardrobe. Bà chân hưởng nâng quán tay chùm nông chương nè tặng ọc nìa bà có chỉ đăng ai viên miên tẹo tuần tao. Tẹo tuần nâng mệt mốc hay tẹo tuần nâng tù. Bà chân đại tặng ọc hiệp có chỉ chọn đăng thái rương về tầm môn bẹp nít. Cứ viên miên ở vầy plaid. Đôi chứ nè, cảm ơn quen chứ ngay, dân chô mà đo sạch đường để bao dân tay mà đo còn tay. Xôm nè tặng ọc thì nâng cũng click chui cho subscribe, đặt cái đăng mà nè mùi phong bà. Dây đá đá là bà xanh chỉ click tít, mà nâng là quá. Anh chứng dân chô mà đo sạch đường để bao dân quên. Rương đồ bao dân chạp bà đàm lăng đồng bốn đôi bằng hai nhỏ khởi thả mít sạc mập hiếp sông kìm lục lực tỷ bi bàn phử lăng nâu tì cọng lông bà tê ong lê. Ê lâu ni cọng tê hiến có bông tê tùm đẹp cọp bài giang cầm hốc mộc lưu tì cọng ni. Bần tòa móc cơ bạc bằng hai nhỏ khởi cửa xa mũi cầm bông tê miên ca phê khai rùi hai phù kê cơ bàn rọt chô tộc nông bần tục cọng đây đâm bày lẹ khuôn. Lúc rực xa ạch mà đài bà phụ kê có xâm lạch chặt bình chun phụ kê tôi cần phải đài bà xa xa cha mà nè để gọt miền cho mùa thà. Professor Diggory. Ní có đời xa tình nó tì krong mình sẽ phải tập hiệp được trên hai bàn chì mà đài bà phụ kê xâm lạch chặt bình chun phụ kê tôi cần chôn nó bọt. Ta hình chân dân mà score cho mùa rà bà tu ong này mùi xanh. Bọn bà thông đã tăng khuôn đôi chì ở bốc này cửa xa gọt miền cho mùa thà. Peter Susan ជា បង ស្រី ទី 3 មាន ចរិត លក្ខណៈ មើង ម៉ាត់ ប៉ុន្តែ ខ្លាច ច្រើន ប្អូន ប្រុស ទី 3 នឹង មាន ឈ្មោះ ថា Edmund មាន ចរិត លក្ខណៈ រឹង រូស មិន សូវ ស្ដាប់ នរណា នោះ ទេ ហើយ ប្អូន ស្រី ពៅ របស់ ពួកគេ មាន ឈ្មោះ ថា Lucy នាង មាន ចរិត លក្ខណៈ ចូល ចិត្ត គិត អ្វី ល្អ ល្អ ប៉ុន្តែ រាង ទន់ ខ្សោយ ផ្នែក អារម្មណ៍ បន្តិច រី ឯ ម្ដាយ របស់ ពួកគេ មាន ឈ្មោះ ថា Helen ឥឡូវ នេះ គាត់ បាន បញ្ជូន កូន របស់ គាត់ ឡើង ទៅ លើ រថ ភ្លើង ហើយ ហើយ ម្ដាយ ឪពុក គ្រប់ គ្នា ផ្សេង ទៀត ក៏ ធ្វើ អញ្ចឹង ដូច គ្នា ពី ព្រោះ មាន តែ នៅ ជន បត ទេ ទើប សុវត្ថិ ភាព ឥឡូវ នេះ ពួកគេ ធ្វើ ដំណើរ មក ដល់ គោល ដៅ របស់ ពួកគេ ហើយ បន្ទាប់ មក មេ ផ្ទះ របស់ លោក Professor Diggory នឹង បាន ជា រទេះ សេះ មក ទទួល ពួកគេ ពេល ចូល មក ដល់ ក្នុង ផ្ទះ អ្នក ស្រី Mike Reading បាន ធ្វើ ការ ណែ នាំ ដល់ ក្មេងៗ នៅ លក្ខខណ្ឌ ពិសេសៗ ជា ច្រើន នៅ ក្នុង ផ្ទះ នេះ ដោយ គាត់ បាន និយាយ ដោយ មើង ម៉ាត់ ថា "ណែ ក្មេងៗ ហាម ច្រែក ក្នុង ផ្ទះ ហាម រត់ លឺៗ ហាម ប៉ះ ពាល់ វត្ថុ បុរាណ ឬ មួយ ក៏ បញ្ចេញ សំឡេង អ្វី ឲ្យ ប៉ះ ពាល់ ដល់ លោក សាស្ត្រាចារ្យ នេះ គឺ ជា ច្បាប់ នៅ ក្នុង វិមាន នេះ អញ្ចឹង ត្រូវ តែ ធ្វើ តាម ណា" បន្ទាប់ ពី ប្រាប់ រួច អ្នក ស្រី Macready ក៏ បាន នាំ ពួកគេ ទៅ កាន់ បន្ទប់ របស់ ពួកគេ រៀងៗ ខ្លួន នៅ មិន តាន់ បាន ប្រមាណ ផង ពួកគេ សាប់ តែ មាន អារម្មណ៍ ថា ពួកគេ អប់ សុខ ណាស់ បន្ទាប់ មក ពួកគេ ក៏ បាន បបួល គ្នា លេង បាត់ មុខ បាត់ ពួន ដូច្នេះ ហើយ ពួកគេ ក៏ បាន រក កន្លែង លាក់ ខ្លួន របស់ ពួកគេ រៀងៗ ខ្លួន ប៉ុន្តែ ចម្លែក អ្វី Lucy របស់ យើង បាន ចូល ទៅ ក្នុង បន្ទប់ មួយ រួច ហើយ នាង ក៏ បាន ប្រទះ ឃើញ ទូ ដ៏ អាត កំបាំង ហើយ ពិត ជា ចម្លែក មែន តែន នាង ក៏ បាន បើក ទូ នោះ រួច ហើយ ចូល ទៅ លាក់ ខ្លួន ប៉ុន្តែ ចម្លែក អ្វី នាង បែរ ជា ដើរ ចេញ មក ក៏ បាន ប្រទះ ឃើញ តំបន់ មួយ ទៀត ដែល កំពុង តែ ធ្លាក់ ទៅ កក នាង មាន ការ ភ័យ ផ្អើល ជា ខ្លាំង បន្ទាប់ មក នាង ក៏ បាន បន្ត ដំណើរ ទៅ ខាង មុខ ទៀត រួច ហើយ នាង ក៏ បាន ប្រទះ ឃើញ បង្គោល ភ្លើង មួយ នៅ ទី នោះ នាង ក៏ បាន ជួប នឹង បុរស ចម្លែក ម្នាក់ ដែល មាន ខ្លួន គឺ ជា មនុស្ស ហើយ មាន ជើង គឺ ជា សត្វ ពពែ ពួកគេ ក៏ បាន ស្នេហ៍ សំណាល ជាមួយ គ្នា បន្តិច បន្ទាប់ មក ពួកគេ ក៏ បាន សម្រេច ចិត្ត ថា ស្រាប់ អាន គ្នា ធ្វើ ជា មិត្ត ភក្តិ ល្អ Mr. Thanam នឹង ក៏ បាន ប្រាប់ នាង ថា ទឹក ដី ដែល នាង កំពុង តែ ជន់ នេះ មាន ឈ្មោះ ថា Narnia បន្ទាប់ មក លោក ថានាម នឹង ក៏ បាន អញ្ជើញ នាង ទៅ កាន់ ផ្ទះ របស់ ខ្លួន ដើម្បី ជា កិច្ច ការ ស្វាគមន៍ ពេល ទៅ ដល់ ផ្ទះ របស់ គាត់ នឹង បរោះ ចម្លែក ម្នាក់ នឹង គាត់ បាន លេង ភ្លេង ម្យ៉ាង ធ្វើ ឲ្យ Lucy នឹង នាង បាន លង់ លក់ បាត់ ទៅ អស់ រយៈ ពេល ជា ច្រើន ម៉ោង ពេល ដែល នាង ភ្ញាក់ ឡើង វិញ នាង ក៏ បាន ទៅ សួរ លោក ថានាម នឹង ថា អ្វី បាន ជា នាង ដេក បែប នេះ បន្ទាប់ មក បរោះ ចម្លែក ម្នាក់ នេះ ក៏ បាន ប្រាប់ ថា តាម ពិត គាត់ នឹង មាន គោល បំណង ចង់ ចាប់ ខ្លួន របស់ Lucy ព្រោះ ម្ចាស់ ស្ត្រី នៃ ទឹក ដី Narnia នេះ ដែល នាង មាន ឈ្មោះ ថា Witch ប្រសិន បើ ប្រជា ពលរដ្ឋ នៅ លើ ទឹក ដី Narnia ណា បាន ឃើញ មាន មនុស្ស ជាន់ លើ ទឹក ដី នេះ ត្រូវ តែ ផ្ដល់ ដំណឹង ទៅ ឲ្យ ត្រង់ ជា បន្ទាន់ The Witch Witch នឹង គាត់ បាន ដាក់ បណ្ដាសា ឲ្យ ទឹក ដី Narnia នឹង ខ្លាច ទៅ ជា ទឹក ដី ត្រជាក់ អស់ រយៈ ពេល 100 ឆ្នាំ កន្លង ទៅ ហើយ បន្ទាប់ ពី Lucy ដឹង ថា មិត្ត ភក្តិ របស់ ខ្លួន ចង់ ចាប់ ខ្លួន នាង ទៅ ឲ្យ ម្ចាស់ ស្ត្រី នាង ក៏ បាន និយាយ ថា ខ្ញុំ ខំ ចាត់ ទុក បង គឺ ជា មិត្ត ភក្តិ ដ៏ ល្អ ហើយ ក៏ បង ក្បត់ ខ្ញុំ បែប នេះ គ្រាន់ តែ លឺ សូរ ថា ពាក្យ មិត្ត ភក្តិ ភ្លាម Mr. Thanam នឹង គាត់ ក៏ បាន ភ្ញាក់ ខ្លួន រួច ហើយ គាត់ ក៏ បាន ជួយ ពង្រត់ Lucy នឹង ឲ្យ ចេញ ពី ទឹក ដី Narnia នេះ ទៅ កាន់ ទឹក ដី របស់ នាង វិញ ហើយ ក្នុង កំឡុង ពេល រត់ របស់ ពួក គេ នឹង Mr. Thanam នឹង ក៏ បាន ប្រាប់ ថា សូម្បី តែ ដើម ឈើ ខ្លះ នឹង ក៏ ជា អ្នក ផ្ដល់ ព័ត៌មាន ទៅ ឲ្យ ម្ចាស់ ស្ត្រី Watchwick នឹង ដែរ ដូច្នេះ ពេល តែ Lucy បាន ឃើញ អំពូល ភ្លើង នោះ នាង ក៏ បាន រត់ តាម ផ្លូវ របស់ នាង រួច ហើយ នាង ក៏ បាន ចេញ មក តាម ទូ នោះ វិញ ម្ដង ទៀត ពេល ដែល ចេញ មក នឹង នាង ក៏ មាន ការ ស្លន់ ស្លោ ដែរ ពី ព្រោះ នាង ទៅ រាប់ ម៉ោង ទៅ ហើយ ប្រហែល ជា បង ប្រុស បង ស្រី របស់ នាង នឹង មាន ការ បារម្ភ ជា ខ្លាំង ហើយ មើល ទៅ រួច នាង ក៏ រត់ ចេញ មក ហើយ ស្រែក ប្រាប់ ពួក គេ ថា បង ចៃ បង ប្រុស ហា ញ៉ាំ មក វិញ ហើយ ហេ ហេ មក ស្អី គេ ឯង មិន តាន់ បាន ពួន អី ហង ហ្នឹង ហេ ញុំ បាត់ ខ្លួន រាប់ ម៉ោង ហើយ បង ឯង អត់ មាន ដឹង ថា ញុំ បាត់ ខ្លួន ទេអញ្ចឹងបានសេចក្តីថានៅពេលណាដែល Lucy នឹងបិទទ្វារនោះភ្លាមគឺពេលវេលានឹងលែងរាប់ហើយចាប់ពីពេលហ្នឹងទៅ
ឧទាហរណ៍ពេលលូស៊ីនឹងគាត់បិទអាទ្វារទូឆ្លងទៅកាន់ទឹកដីណានីនឹងម៉ោង9អញ្ចឹងគាត់នៅទឹកដីណានីនឹង12ឆ្នាំមិនក៏ដោយពេលគាត់បើកទូនឹងមកកាន់ភពផែនដីវិញគឺវានៅម៉ោង9ដដែលបន្ទាប់ពីនោះលូស៊ីក៏បានរាយរ៉ាប់រឿងដែលនាងបានជួបប្រទះប៉ុន្តែបងប្អូនរបស់នាងនឹងគ្មាននរណាជឿនាងឡើយគិតថានាងនឹងក្មេងអញ្ចឹងចេះតែស្រមៃទៅហ៊ីហ៊ីបងចិត្តខ្វល់អត់មានណាជឿអូនលូយប់ឡើងលូស៊ីក៏បានលួចចូលមកក្នុងទូនឹងម្ដងទៀតប៉ុន្តែចៃដនអ្វីអេតម៉ាននឹងគាត់ក៏បានលួចចូលតាមពីក្រោយបន្តមកក៏បានចូលមកដល់ទឹកដីណានីជាមួយនឹងលូស៊ីដែរប៉ុន្តែលូស៊ីទៅជួបមិត្តភក្តិរបស់ខ្លួនបាត់ទៅហើយរីឯអេតម៉ានវិញបានជួបជាមួយនឹងម្ចាស់ស្ត្រី Watchwitch ម្ចាស់ស្ត្រីនឹងស្អាតប៉ុន្តែយើងមិនដឹងថាគោលបំណងគាត់នឹងជាអ្វីនោះទេគាត់បានល្បួងលួងលោមឲ្យអេតម៉ាននឹងនាំបងប្អូនប្រុសស្រីរបស់គាត់ទាំងអស់នឹងមកជួបជាមួយនឹងម្ចាស់ស្ត្រីនឹងដោយនិយាយថានឹងលើកដំកើងឲ្យអេតម៉ាននឹងខ្លាចទៅជាស្ដេចហើយមានរបស់ហូបចុកឆ្ងាញ់ពិសាទៀតផងបន្ទាប់ពីនិយាយលក្ខខណ្ឌរួចម្ចាស់ស្ត្រី Watchwitch នឹងក៏បានចេញដំណើរទៅលូស៊ីក៏បានមកដល់ហើយក៏បានសាយសួរថាបងអេតម៉ានបងចូលមកដែរឥឡូវបងជឿអូននៅអេតម៉ាននឹងគាត់សម្ដែងទៅហើយហើយរួចហើយពួកគេទាំងពីរនឹងក៏បានត្រឡប់មកវិញហើយយករឿងនឹងមកប្រាប់បងប្អូនប្រុសរបស់ខ្លួនបន្តទៀតប៉ុន្តែចម្លែកអ្វីបែរជាអេតម៉ាននឹងប្រាប់បងប្អូនប្រុសទាំងអស់គ្នាថាវាមិនមែនជារឿងពិតនោះទេដែលធ្វើឲ្យលូស៊ីរបស់យើងនឹងញៀងអន់ចិត្តហើយយំរត់ចេញមកខាងក្រៅរួចហើយលូស៊ីក៏បានរត់បុក Professor Diggory Professor Diggory ក៏បានហៅ Peter និង Susan នឹងមកនិយាយគ្នាហើយគាត់ក៏បានប្រាប់ថាក្នុងនាមយើងជាបងយើងត្រូវតែជឿជាក់លើប្អូនរបស់យើងជានិច្ចទោះក្នុងករណីអ្វីក៏ដោយបន្ទាប់មក Pattern និង Susan ក៏បាននិយាយថាប្អូនស្រីរបស់គេនឹងតែងតែគិតថាណានីនឹងគឺជាទឹកដីមានប្រកបហើយពួកគេនឹងចូលតាមទូនោះនឹងទៅដល់ទឹកដីនោះហើយប៉ុន្តែអ្វីដែលចម្លែកនោះគឺលោក Professor Diggory នឹងគាត់មានការភ្ញាក់ផ្អើលហើយគាត់ចាប់អារម្មណ៍នឹងពាក្យនេះមែនទែនមើលទៅគាត់ដូចជាជឿរឿងទឹកដីណានីនេះណាហើយអ្វីដែលគាត់បានបញ្ចប់តាក់ទុនរឿងនេះគឺគាត់ប្រាប់ថាក្នុងនាមយើងជាបងប្អូននឹងគ្នាយើងត្រូវតែស្រឡាញ់គ្នានិងគាំទ្រគ្នាទៅវិញទៅមកទោះក្នុងលក្ខណៈអ្វីក៏ដោយលុះព្រឹកឡើងពួកគេក៏បាននាំគ្នាលេងកំសាន្តនៅសួនដ៏ធំនៃវិមាននេះចៃដន្យអ្វីពួកគេក៏បានវាយបាល់ឲ្យត្រូវកញ្ចក់បែកហើយចូលទៅដល់ក្នុងផ្ទះនឹងបំផ្លាញរបស់របរមួយចំនួនអត់ណាយពួកយើងធ្វើឲ្យខូចរបស់របរច្រើនហើយបន្ទាប់មកពួកគេក៏បានលើសសម្រុកជើងហើយពួកគេគិតក្នុងចិត្តថាប្រកាសជាអ្នកស្រីម៉ាគ្រីឌីនឹងមកវាយពួកគេហើយបើពួកគេធ្វើបំផ្លាញបែបនេះនោះដោយមិនដឹងធ្វើយ៉ាងណាពួកគេក៏បាននាំគ្នារត់ពួនហើយរត់ពួនចូលទៅក្នុងទូនោះទៀតប៉ុន្តែលើកនេះគឺមិនដូចលើកមុននោះទេឥឡូវនេះគឺពួកគេទាំង4នាក់បានដើរឆ្លងចូលមកលើទឹកដីណានីទាំង4នាក់តែម្ដងបន្ទាប់មកលូស៊ីក៏បានសែកថាជឿខ្ញុំនៅខ្ញុំអត់កុហកទេឃើញទេមានទឹកដីណានីមានណាបងឲ្យបងសុំទោសដែលបងអត់បានជឿលឿនឯងបន្ទាប់មកពួកគេទាំងអស់នោះក៏បានបន្តដំណើរមករកលោកថមណាស់ប៉ុន្តែគួរឲ្យសោកស្ដាយថមណាស់ទៅបានប្រជាស្ត្រី Watchwitch នឹងធ្វើការចាប់ខ្លួនបាត់ទៅហើយបន្ទាប់ពីឃើញសកម្មភាពដ៏សាហាវបែបនេះស៊ូសានបងស្រីរបស់លូស៊ីនឹងក៏បាននិយាយថាពួកយើងមិនគួរនៅទីនេះទៀតទេពួកយើងគួរតែចាកចេញប្រញាប់ទៅផ្ទះវិញទៅប្រយ័ត្នមានបញ្ហាធំលូស៊ីក៏បានតបទៅវិញថាខ្ញុំចង់ជួយមិត្តភ័ក្តិខ្ញុំលោកថមណាស់យើងមិនអាចរត់ចោលគាត់បានទេបងចំណែកអេតម៉ានពិតជាចម្លែកមែនទែនគ្មានប្រមាណនឹងគាត់លួចសម្លឹងមើលតែផ្ទះរបស់ Watchwitch នឹងទេពីព្រោះគាត់ចង់ធ្វើជាស្ដេចហើយចង់បានរបស់ហូបឆ្ងាញ់ឆ្ងាញ់ហើយមើលទៅបន្ទាប់មកគឺក៏បានចេញមកខាងការរួចក៏ប្រទះឃើញសត្វមួយដែលត្រូវបានគេស្គាល់ថា Beaver នេះជាភាសាអង់គ្លេសដែលទាំងអស់គ្នាខ្ញុំមិនដឹងថាខ្មែរជាអ្វីទេខ្ញុំមិនធ្លាប់ឃើញផងតែសត្វហ្នឹងប៉ាខ្ញុំធ្លាប់ប្រាប់តែខ្ញុំព្រិចឈ្មោះបានហើយខ្ញុំក៏អត់បានសួរគាត់ដែរប៉ុន្តែនៅខ្មែរយើងមានសត្វហ្នឹងណា Pattern ហ្នឹងគាត់ក៏បានសម្ដែងធ្វើជាចង់អង្អែលក្បាលសត្វហ្នឹងដល់ពេលហើយសត្វហ្នឹងក៏បានតបទៅវិញថាណែអូនអូនឯងចង់ឲ្យពូហាត់ដៃអូនឯងហីពូមិនហាត់ទេណាស្អុយបន្តមកពួកគេមានការភ្ញាក់ផ្អើលជាខ្លាំងដោយពួកគេនៅឃើញថាសត្វហ្នឹងចេះនិយាយទៀតបន្តមកសត្វហ្នឹងក៏បាននាំពួកគេទៅកន្លែងសុវត្ថិភាពជៀសវាងការនាំសារផ្សេងផ្សេងទៀតពីដើមឈើនោះសត្វហ្នឹងមានឈ្មោះថា Mr. Beaver បាទឈ្មោះគាត់អញ្ចឹងតែម្ដងឥឡូវនេះ Mr. Beaver ហ្នឹងបាននាំពួកគេមកកាន់ផ្ទះរបស់គាត់ហើយធ្វើការរៃរ៉ាប់ប្រាប់រឿងតាក់ទងនឹងទឹកដីណានីនេះតាមពិតទៅ Aslan គឺជាស្ដេចនៃទឹកដីនេះជាអ្នកគ្រប់គ្រងប្រកាសនៃទឹកដីណានីនេះមិនមែន Watchwitch នោះទេប៉ុន្តែពេលគាត់បាត់ខ្លួនយូរទៅនឹងក៏ Watchwitch នឹងឡើងក្រុងរាជដោយគ្មាននរណានឹងអាចហាមគាត់បានអញហើយមិនមានអ្នកធ្វើមុខឆ្ងល់ហើយអត់ដឹងមែនឬហេហេអត់ដឹងមែនពូចាប់បាត់ស្មារតីដឹងឯងលោបន្តទៀតចឹងបន្ទាប់មកនៅលើទឹកដីណានីនេះគឺមានទំនាយតាំងពីយូរយារណាស់មកហើយថានឹងមានក្មេងប្រុស2នាក់ដែលជាកូនរបស់អាដាមនិងក្មេងស្រី2នាក់ដែលជាកូនស្រីរបស់អ៊ីវនឹងមកជួយអាស្លានេះដើម្បីដោះស្រាយបញ្ហាគ្រប់គ្រងទឹកដីដើម្បីបណ្ដេញ Watchwitch នេះចេញពីរាជបល្ល័ង្កបន្ទាប់មកពួកក្មេងៗបាក់ភ្នែកធំធំព្រោះគាត់នឹងអត់ដែលដឹងរឿងនឹងទេហើយក៏បានតបទៅវិញថាពួកខ្ញុំអត់ស្គាល់អាដាមឬអ៊ីវអីទេពួកឯងម៉ែខ្ញុំឈ្មោះ Helen តាមកពួកយើងគួរតែត្រឡប់ទៅវិញម៉ែយើងឲ្យយើងចេញពីសង្គ្រាមឥឡូវយើងមកចូលសង្គ្រាមស្អីទៀតកើតទេយើងទៅផ្ទះវិញទៅMr. Beaver នឹងក៏បានខាត់ពួកគេថាកុំតាន់តោអីឥឡូវនេះ Aslan កំពុងតែចាំពួកឯងនៅ Stone Table
ប៉ុន្តែពួកក្មេងៗទាំងអស់នោះពួកគេមិនខ្វល់ឡើយដោយសារតែពួកគេនឹងក្មេងពេកដូច្នេះពួកគេត្រូវតែចាក់ចេញបន្ទាប់ពីពួកគេបំរុងចេញនោះពួកគេក៏លេចមើលទៅខាងក្រោយស្រាប់តែបាត់អេដម៉ាន់បាទអេដម៉ាន់ក៏ទៅណាតាមពិតទៅអេដម៉ាន់នឹងគឺជទូបវ៉ាច់ឈ្វីនេះឯងដើម្បីចង់ធ្វើជាស្ដេចនឹងហូតរបស់ឆ្ងាញ់ឆ្ងាញ់ហើយអេដម៉ាន់នឹងក៏អដឹងថាវ៉ាច់ឈ្វីនឹងចិត្តអាក្រក់ប៉ុណ្ណានោះទេគឺគាត់នឹងក្លាហានមែនទែនដល់ហ៊ានធ្វើដំណើរយ៉ាងវែងឆ្ងាយដើម្បីរកវ៉ាច់ឈ្វីនេះបន្ទាប់មកបងប្អូននៅនៅសល់3នាក់ទៀតនឹងបានធ្វើការបន្ទោសគ្នាទៅវិញទៅមកប៉ុន្តែលូស៊ីក៏បាននិយាយថានេះមិនមែនជាដំណោះស្រាយនោះទេពួកយើងត្រូវតែជួយអាស្លែនដើម្បីដោះទឹកដីនេះឲ្យរួចផុតពីកណ្ដាប់ដៃរបស់វ៉ាច់ឈ្វីចរីអេដម៉ាន់វិញពេលធ្វើដំណើរចូលមកវិមានរបស់វ៉ាច់ឈ្វីចក៏ប្រទះឃើញដុំថ្មប្រហែលជាទឹកកកឬមួយក៏ដុំថ្មទាំងអស់គ្នាត្រូវបានកក់យ៉ាងសាហាវបន្ទាប់មកក៏ជួបប្រទះជាមួយនឹងឆ្កែចចកដែលចេះនិយាយឆ្កែចចកក៏នាំអេដម៉ាន់នឹងមកជួបជាមួយនឹងម្ចាស់ស្ត្រីវ៉ាច់ឈ្វីចនឹងហើយអេដម៉ាន់នឹងបានសាកឡើងទៅអង្គុយលើរាជបល្ល័ង្កនឹងបន្ទាប់មកវ៉ាច់ឈ្វីចក៏បានដើរមកប៉ុន្តែនាងមិនបានស្វាគមន៍នោះទេនាងក៏បានស្រែកយ៉ាងគំហុកហេតុអ្វីឯងមិននាំបងប្អូនឯងមកទាំងអស់មកមកតែខ្លួនឯងម្នាក់អញ្ចឹងចង់ស៊ីរបស់ឆ្ងាញ់មែនទេចូលទៅស៊ីក្នុងគុកចុះបន្ទាប់មកអេដម៉ាន់ក៏ត្រូវបាននាំទៅឃុំនៅក្នុងគុកដោយជោគជ័យបាទលោបលន់ពេកណាក្មេងយើងកំលប់លំខុសរបៀបអញ្ចឹងបាទត្រូវចេះស្រឡាញ់ថែទាំនិងដើរតាមមណាជាមួយនឹងបងប្អូនខ្លួនឯងដើម្បីសុខភាពរៀងនាងខ្លួនបាទកុំធ្វើអីតែឯងតែឯងអញ្ចឹងណាប៉ុន្តែមុននឹងចូលគុកនឹងអេដម៉ាន់ក៏បានប្រាប់ថាបងប្អូនប្រុសស្រីរបស់ខ្លួននឹងកំពុងតែនៅផ្ទះលោក Mr. Beaver នឹងដែលសង្ឃឹមថាសម្ដីនេះនឹងអាចបានហូបរបស់ឆ្ងាញ់ឆ្ងាញ់ប៉ុន្តែអត់ទេគឺចូលគុកដល់ដែរបន្ទាប់មកម្ចាស់ស្ត្រីក៏បានបញ្ជាគ្នាគ្នារបស់ខ្លួនដែលជាឆ្កែចចកនឹងឲ្យមកដល់ផ្ទះរបស់ Mr. Beaver Mr. Beaver ក៏បាននាំពួកគេរត់តាមរុនប្រហោងមួយហើយពេលចេញមកផុតនឹងក៏ត្រូវបានកញ្ជ្រោងនឹងបង្វៀងដានជួយដូច្នេះពួកគេក៏បានរួចមានសុខសុវត្ថិភាពវិញទៅពេលជុំគ្នាសត្វកញ្ជ្រោងក៏បាននិយាយថាពួកគេនឹងបានផ្ដោតទំនុកចិត្តនឹងក្តីសង្ឃឹមទៅលើបងប្អូនទាំងអស់នេះហើយប៉ុន្តែក្រុមក្មេងៗនឹងបានតបទៅវិញថាពួកគេមិនដឹងធ្វើយ៉ាងណាទេពួកគេគ្មានគម្រោងក្នុងការវាយគ្នាក្នុងសង្គ្រាមអ្វីឡើយព្រោះពួកគេនៅក្មេងៗណាស់ឥឡូវនេះយើងកាត់មកដល់អេដម៉ាន់វិញដែលអេដម៉ាន់នឹងបានជួបជាមួយនឹង Mr. Thomas នៅក្នុងគុកដូចគ្នារួចហើយម្ចាស់ស្ត្រីក៏បានមកសម្រុតគម្រាមទៀតហើយបំរុងសម្លាប់អេដម៉ាន់ប៉ុន្តែអេដម៉ាន់ក៏បាននិយាយតាក់ទងនឹងស្ដេចអាស្លាន់ប៉ុន្តែមីស្ទ័រថមណាំងក៏បានបញ្ជាសកម្មភាពថាគុំនិយាយអ្វីបន្តទៀតហើយវ៉ាច់ឈ្វីនឹងគាត់ក៏បានប្រទះឃើញរួចហើយគាត់ក៏បានយកមីស្ទ័រថមណាំងយកទៅសម្លាប់ចោលហើយមុននឹងយកទៅសម្លាប់នឹងម្ចាស់ស្រីក៏បាននិយាយថាឯងដឹងទេយើងចាប់មីស្ទ័រថមណាស់នេះបានគឺដោយសារតែយើងជួបជាមួយឯងកាលពីវគ្គដំបូងនោះឯងប្រាប់យើងថាប្អូនស្រីរបស់ឯងមកជួបជាមួយនឹងលោកថមណាស់ហើយថមណាស់មិនប្រាប់យើងយើងនឹងចាប់គេដាក់គុកបន្ទាប់មកម្ចាស់ស្ត្រីវ៉ាច់ឈ្វីចនឹងក៏បាននាំគ្នាគ្នារបស់ខ្លួននឹងឲ្យចាប់ខ្លួនរបស់អេដម៉ាន់ឡើងទៅលើរទេះមិនដឹងតណាទេអ្នកទាំងអស់គ្នារីឯក្រុមរបស់ផេតធើរបស់យើងវិញបានកំពុងតែធ្វើដំណើរទៅកាន់ Stone Table ដើម្បីជួបជាមួយនឹង Aslan ដោយតម្រូវឲ្យពួកគេនឹងឆ្លងកាត់ទន្លេដ៏ធំមួយទើបទៅដល់ទីនោះឥឡូវនេះអេដម៉ាន់ក៏បានចេញពីវិមានរបស់ម្ចាស់ស្ត្រីវ៉ាច់ឈ្វីចហើយក៏ប្រទះឃើញថា Mr. Tom ណាស់នឹងក៏បានខ្លាចទៅជាដុំថ្មដូចជាអ្នកផ្សេងផ្សេងទៀតអញ្ចឹងបន្ទាប់មកពួកគេក៏បានឡើងជិះរទេះនឹងប៉ុន្តែមិនដឹងតើណាទេអ្នកទាំងអស់គ្នារីឯក្រុមផេតធើវិញក៏បាននាំគ្នាដើរយ៉ាងឆ្ងាយបន្ទាប់មកសាប់តែមានរទេះដេញតាមពីក្រោយហើយពួកគេនឹងមានការភ័យខ្លាចជាខ្លាំងដោយសារតែពួកគេនឹងគិតថានោះប្រហែលជាវ៉ាច់ឈ្វីចហើយបន្ទាប់មកពួកគេរត់មិនមើលក្រោយនោះទេប៉ុន្តែចៃដន្យអ្វីតាមពិតនោះគឺជាសាន់តាក្លោសសោះតាសាន់តាក្លោសក៏បាននិយាយថាដោយសារតែវត្តមានរបស់ពួកគេនៅទីនេះបណ្ដាលឲ្យកម្លាំងអធិពលរបស់វ៉ាច់ឈ្វីចនឹងមានការធ្លាក់ចុះយ៉ាងខ្លាំងដូច្នេះគ្រីស្មាស់ដែលមិនធ្លាប់បានមានរាប់រយឆ្នាំមកហើយនោះនឹងអាចមានចាប់ផ្ដើមធ្វើឡើងម្ដងទៀតបើសិនជាវ៉ាច់ឈ្វីចនឹងបាត់បង់អំណាចបន្ទាប់មកសាន់តាក្លោសក៏បានឲ្យវត្ថុសំខាន់សំខាន់ជាច្រើនដល់ក្មេងៗទាំងអស់នោះដូចជាលូស៊ីបានទឹកវេទមន្តដែលទឹកវេទមន្តនឹងអាចព្យាបាលរាល់របួសទាំងអស់ហើយនឹងកាំបិតមួយសម្រាប់នាងរីឯស៊ូសានបងស្រីទី2វិញនឹងទទួលបានធ្នូនិងព្រួញហើយជាពិសេសនឹងមានប្រដាប់ផ្លុំមួយទៀតដែលហៅជំនួយបានរីឯផេតធើរបស់យើងវិញដែលជាបងប្រុសធំនឹងទទួលបានដាបនិងរបាំងដៃការពារអាវុធបន្ទាប់ពីបកគលរបស់របបផ្សេងៗហើយតាសាន់តាក្លោសក៏បានចាក់ចេញទៅវិញហើយពួកគេក៏បានបន្តដំណើរទៅមុខទៀតហើយពួកគេនឹងបន្តដំណើរដល់ទៅមុខនឹងសັບតែទឹកទន្លេនឹងចាប់ផ្ដើមរលាយបានលើតកចាប់ផ្ដើមរលាយបណ្ដាលឲ្យទឹកនឹងហូរពួកគេមានការភ័យខ្លាចជាខ្លាំងក្នុងការឆ្លងផុតពីទីនេះហើយប៉ុន្តែក្នុងកំឡុងពេលនោះសັບតែមានវងចចកដែលជាគ្នាគ្នារបស់វ៉ាច់ឈ្វីនឹងបានមកដល់ដូចគ្នាបានអញ្ចឹងបានន័យថាវ៉ាច់ឈ្វីចនឹងគឺគាត់ប្រើគ្នាចចករបស់នាងនឹងដើម្បីឲ្យតាមហាត់ក្លិនក្រុមរបស់ Peter ឥឡូវនេះក្រុមចចកនឹងបានធ្វើការវាយប្រហារមកលើក្រុមរបស់ Peter ប៉ុន្តែ Peter នឹងមានការភ័យខ្លាចជាខ្លាំងហើយស៊ូសានឹងសាប់តែនាងបាក់ស្បាទៅវិញនាងប្រាប់ថាយើងគួរតែប្រគល់ខ្លួនឲ្យពួកគេទៅបើចង់សុខប៉ុន្តែ Peter មិនស្ដាប់នោះទេដោយ Peter បានមើលឃើញថាទឹកបំរុងនឹងហូរមកហើយដូច្នេះ Peter ក៏បានយកដាវនោះចាក់ចូលទៅក្នុងទឹកកករួចទឹកជ្រោះនេះទលេងក៏បានហូរផ្ទុះចេញមកបុកចចកនោះធ្លាក់ទាំងអស់គ្នាប៉ុន្តែ Peter និងបងប្អូនស្រី2នាក់ទៀតនឹងបានចាប់ជាប់នឹងដាវនឹងដូច្នេះពួកគេមានសុវត្ថិភាពបន្ទាប់មកពួកគេនិង Mr. Beaver ហើយ Miss Beaver ដែលជាប្រពន្ធនឹងក៏បាននាំគ្នាឡើងមកលើគុក
កដោយសុវត្ថិភាពរួចក៏បន្តដំណើរទៅមុខទៀតដូច្នេះកន្លែងនេះចង់បញ្ជាក់ថាទោះជាក្នុងករណីយ៉ាងណាក៏ដោយយើងត្រូវតែមានដំណោះស្រាយសម្រាប់ខ្លួនឯងមិនគួរណាគេចវេះឬមួយក៏រត់គេចនោះទេដូចឈុតនឹងបើសិនជា Peter ព្រមស្ដាប់ស៊ូសានឲ្យបកគលខ្លួនឲ្យចចកនោះគឺក្រុមពួកគេត្រូវស្លាប់ដូចគ្នាអញ្ចឹងដូចពាក្យចាស់ដែលគាត់ធ្លាប់ពោលថាចុះទឹកកពើឡើងលើខ្លាអញ្ចឹងបើអ្នកទាំងអស់គ្នាមិនសូវជាហែលទឹកហែលយឺតអញ្ចឹងកុំចូលក្នុងទឹកអ្នកគ្នាអស់គ្នាឡើងទៅលើគោកតោជួបជាមួយខ្លាវិញហើយអ្នកក៏បានខំគ្នាជាមួយខ្លាឯងទីងទួចបានមានជីវិតផ្លែដែរឬមួយក៏អាចរត់រួចពីខ្លាហ្នឹងក៏មិនដឹងផងមើលតើបើអញ្ចឹងកុំឲ្យវាឆ្ងាយយើងជួបដំណសាច់រឿងរបស់យើងបន្តទៀតឥឡូវមកដល់វ៉ាត់ឈ្វីចគ្នារបស់វ៉ាត់ឈ្វីចដែលជាចចកហ្នឹងបានចាប់កញ្ជ្រោងនោះបានកញ្ជ្រោងពេលបង្ហាញខ្លួនវិញក៏សាប់បង្ហាញការគោរពទៅដល់អេតម៉ានបើចាត់ទុកអេតម៉ានហ្នឹងដូចជាស្ដាច់អញ្ចឹងម្ចាស់ស្ត្រីក៏បំរុងចាក់សម្លាប់សត្វកញ្ជ្រោងនោះប៉ុន្តែត្រូវបានអេតម៉ាននឹងជួយតន់ដោយអេតម៉ាននឹងបានព្យាយាមប្រាប់រឿងតាក់ទងនឹងអាស្លែនថាពួកគេនឹងកំពុងតែនៅ Stone Table បាទបាយការអស់ហើយដោយសារតែអេតម៉ានរបស់យើងប៉ុន្តែការនិយាយនេះមិនបានជួយជីវិតរបស់កញ្ជ្រោងនោះឡើយម្ចាស់ស្ត្រីវ៉ាត់ឈ្វីនឹងក៏បានយកកំបិតរបស់នាងចាក់ចំកញ្ជ្រោងដែលបណ្ដាលឲ្យវាខ្លាចទៅជាថ្មតកហើយមកផ្ទះកំភ្លៀងអេតម៉ានហាក់ឈឺទេហើយនិយាយពេលនេះក៏នៅតែចាញ់យើងដែរហាហាឥឡូវនេះអូឯងប្រមូលតបរបស់យើងមកដើម្បីធ្វើការប្រយុទ្ធជាមួយនឹងអាស្លានឥឡូវនេះយើងកាត់មកដល់ក្រុមរបស់ Peter វិញដែលកំពុងតែដើរចូលទឹកដីរបស់អាស្លានហើយហើយតបរបស់អាស្លានមានលក្ខណៈចម្លែកចម្លែកដូចគ្នាដូចខ្លួនខាងលើជាមនុស្សឯខាងក្រោមអាចជាប្រើសជាសេះឬជាអ្វីផ្សេងផ្សេងអញ្ចឹងទៅអញ្ចឹងប្រហែលជាគ្នាយើងមួយចំនួននឹងកំពុងតែចាំមើលអាស្លានហើយថាអាស្លាននឹងមានរូបរាងសង្ហាយ៉ាងណាបាទតាមពិតទៅអាស្លានគឺជាសត្វតោដ៏ធំមួយបាទពិតជាអំណាចមែនទែនតែសត្វតោចេះនិយាយអ្នកទាំងអស់គ្នានិយាយដូចយើងដូចមនុស្សអញ្ចឹងនិយាយទៅគ្រប់សត្វទាំងអស់នៅលើនឹងគឺអាចនិយាយបានដូចមនុស្សអញ្ចឹងមិនថាអ្វីក៏ដោយឲ្យតែមានជីវិតប៉ុន្តែស្ដេចអាស្លែនក៏បានសួរបាត់ម្នាក់ទៀតទៅណាពួកគេក៏នាំគ្នានិយាយថាម្នាក់ទៀតត្រូវបានវ៉ាត់ឈ្វីចាប់ខ្លួនបាត់ទៅហើយបន្ទាប់មកពួកគេទាំងអស់ក៏បានទទួលកំហុសថាតាមពិតទៅកំហុសដែលធ្វើឲ្យអេតម៉ានបាត់ខ្លួនគឺដោយសារតែពួកគេនឹងតែម្ដងពីព្រោះពួកគេមិនព្យាយាមដោះស្រាយនិងយោគយល់បងប្អូនគ្នាទៅវិញទៅមកទេភាគច្រើនសានតែសម្លុតគ្នាទៅវិញទៅមកអញ្ចឹងគ្នាយើងណាដែលទស្សនារឿងនេះហើយបានដឹងរឿងនេះហើយសូមកុំវាយគ្នាជាមួយបងប្អូនខ្លួនឯងឬមួយក៏ឆ្លោះគ្នាអីព្យាយាមនិយាយនិងព្យាយាមយល់គ្នាទៅវិញទៅមកទៅទើបវាជាដំណោះស្រាយសម្រាប់ទំនាក់ទំនងបងប្អូនឥឡូវនេះស៊ូសាននិងលូស៊ីក៏ពងតែបលែងគ្នាយ៉ាងសប្បាយប៉ុន្តែសັບតែចចកដែលជាគ្នារបស់វ៉ាត់ឈ្វីចបានបង្ហាញខ្លួនស៊ូសាននេះមានការភ័យខ្លាចជាខ្លាំងបន្ទាប់មកនាងក៏បានយកអាប្រដាប់ផ្លុំដែលសន្តាក្លោះឲ្យនឹងយកមកផ្លុំហើយក៏បានហៅជំនួយពីធើក៏បានរត់យ៉ាងលឿនមកជួយប៉ុន្តែលើកនេះសង្គ្រាមនេះគឺត្រូវឲ្យពីធើជាអ្នកដោះស្រាយតែម្នាក់ឯងចឹងអាស្លែននិងគ្នាផ្សេងផ្សេងទៀតនឹងទុកបញ្ហានេះឲ្យពីធើជាអ្នកដោះស្រាយដោយការចង់ការពារក្រុមគ្រួសាររបស់ខ្លួនពីធើក៏មានសេចក្តីក្លាហានហើយបានសម្លាប់ចចកមួយបានដោយជោគជ័យចចកមួយក្បាលទៀតបានរត់រួចខ្លួនប៉ុន្តែត្រូវបានគ្នារបស់អាស្លែនតាមទាន់តាមមកដល់ជំរុញដែលចាប់ខ្លួនរបស់អេតម៉ានបន្ទាប់មកហើយពួកគេក៏បានដោះខ្លួនអេតម៉ានយកមកជាមួយពួកគេបានដោយជោគជ័យដូចគ្នាម្ចាស់ស្ត្រីវ៉ាត់ឈ្វីចនឹងមានការខឹងសម្បារជាខ្លាំងប៉ុន្តែនាងមានដំណោះស្រាយចំពោះការចាប់ខ្លួនរបស់អេតម៉ានត្រឡប់ទៅវិញនេះដូចគ្នាចាំមើលថាម្ចាស់ស្ត្រីនឹងគាត់នឹងធ្វើអ្វីរីឯបងប្អូនរបស់ Peter ទាំងអស់នឹងក៏បានកិច្ចសហការគ្នាថានឹងនៅទីនេះដើម្បីជួយពួកគេបញ្ចប់ការងារសង្គ្រាមនេះដូច្នេះរឿងដែលកើតឡើងឬមួយក៏បញ្ហាឈ្លោះគ្នាពីអតីតកាលចាត់ទុកវាជាអតីតកាលចចោះដូច្នេះបច្ចុប្បន្ននេះពួកគេជាបងប្អូននឹងគ្នានឹងត្រូវតែស្រឡាញ់គ្នានិងសហការគ្នាបន្ទាប់មកម្នាក់ម្នាក់ក៏បាននាំគ្នាវឹកហាត់ក្បាច់គុណហាត់ជីសេះនិងហាត់បាញ់ព្រួញរៀងរៀងខ្លួនដើម្បីត្រៀមសម្រាប់ការប្រយុទ្ធនេះហាត់មិនទាន់បានប៉ុន្មានផងសັບតែម្ចាស់ស្រីវ៉ាត់ឈ្វីនឹងបានចូលមកទឹកដីរបស់ Aslan តែម្ដងវ៉ាវពិតជាក្លាហានមែនទែនបន្ទាប់មកម្ចាស់ស្រីក៏បានលើកយកតាក់ទងនឹងច្បាប់នៃទឹកដីណានីថាបើកាលណាជន់ក្បត់មួយណាហ៊ានរត់គេចពីនាងជន់ក្បត់នោះទោះនៅទីណាក៏ដោយក៏នៅតែជារបស់នាងដដែលនាងមានសិទ្ធិក្នុងការសម្លាប់ម្នាក់នោះហើយច្បាប់នោះត្រូវបានគេស្គាល់ថា The Deep Magic តាក់ទងនឹង The Deep Magic នឹង Aslan គាត់បានយល់ច្បាស់ពីព្រោះគាត់នឹងក៏ជាអ្នកសរសេរច្បាប់នឹងឡើងដូចគ្នាដូច្នេះគោបំណងរបស់ម្ចាស់ស្ត្រីវ៉ាត់ឈ្វីចនឹងគឺយកអេតម៉ានត្រឡប់ទៅវិញហើយសម្លាប់ចោលបន្ទាប់ពីលឺបែបនោះហើយអាស្លែនក៏បាននាំវ៉ាត់ឈ្វីចនឹងចូលទៅក្នុងជំរំរបស់គាត់ហើយធ្វើការពិភាក្សាគ្នាពិភាក្សាអស់រយៈពេលយ៉ាងយូរហើយពួកគេក៏បានត្រឡប់ចេញមកវិញពេលត្រឡប់ចេញមកវិញនឹងវ៉ាត់ឈ្វីចក៏បានប្រកាសថាគាត់មិនចង់បានខ្លួនរបស់អេតម៉ានទេប៉ុន្តែឲ្យអាស្លែនរក្សាពាក្យសន្យារបស់ខ្លួនផងរួចហើយគាត់ក៏បានធ្វើដំណើរចេញពីជំរំរបស់អាស្លែនទៅបាទសន្យាໄວ້អ្នកទាំងអស់គ្នាចាំមើលមើលលុះយប់ឡើង Aslan ក៏បានដើរចេញពីជំរំបន្ទាប់មក Susan និង Lucy នឹងបានប្រទះឃើញឲ្យពួកគេទាំងពីរក៏បានដើរតាមរួចហើយស្ដេច Aslan គាត់ក៏បានដឹងរួចគាត់ក៏បានហៅពួកគេទាំងពីរមកនិយាយប្រាប់ដោយគាត់នឹងបានផ្លាស់ប្ដូរជីវិតរបស់គាត់ជាមួយនឹង Edman ដូច្នេះហើយគាត់នឹងសុខចិត្តស្លាប់ជំនួស Edman ដើម្បីឲ្យ Edman នៅមានជីវិតបន្តទៀតបាទពិតជាហ៊ានលះបង់មែនទែនស្ដេច Aslan របស់យើងនេះបន្ទាប់មក
Aslan ក៏បានដើរឡើងទៅលើ stone table ហើយត្រូវបានគ្នាគ្នារបស់ Watchwick នឹងធ្វើការជិះជាន់នឹងកោររោមរបស់គាត់ចេញយ៉ាងអណ້ອຍអាធមបន្ទាប់មក Watchwick ក៏បានលើកកំបិតចាក់សម្រាប់ស្ដេច Aslan យ៉ាងសាហាវព្រៃផ្សៃហើយគ្នាគ្នារបស់ខ្លួនមានការសប្បាយចំពោះការស្លាប់នេះណាស់បន្ទាប់ពីចាក់សម្លាប់រួចគ្នារបស់ Watchwick ក៏បានធ្វើដំណើរចេញពីទីនោះស៊ូសាននិងលូស៊ីបានដើរមកពីនិតហើយលូស៊ីនាងមានបំរុងក្នុងការជួយបន្តទឹកវេទមន្តនោះដើម្បីជួយជីវិតរបស់ស្ដេច Aslan ប៉ុន្តែវាយឺតពេលហើយដូច្នេះហើយពួកគេបានប្រើដើមឈើដើម្បីបញ្ជូនជាសារដល់ក្រុមរបស់ខ្លួនប្រាប់ថាស្ដេច Aslan បានស្លាប់ហើយលូស៊ីនិងស៊ូសានបានដេកអបសពរបស់ស្ដេច Aslan រីឯសារក៏ត្រូវបានបញ្ជូនមកប្រាប់ហេតធើដែលជាមេតបរបស់យើងវិញម្ដងដោយមានការជំរុញលើកទឹកចិត្តពីបងប្អូននិងអ្នកជុំវិញខ្លួននោះហេតធើក៏បានសម្រេចចិត្តក្នុងការធ្វើសង្គ្រាមមួយនេះដោយហេតធើធ្វើជាមេតបប៉ុន្តែតបរបស់ហេតធើមានចំនួនតិចណាស់រីឯតបរបស់វ៉ាឈ្វិចវិញគឺមានចំនួនច្រើនមែនទែនមានទាំងយក្សមានទាំងធំមានទាំងតូចមានទាំងអ្វីផ្សេងៗជាច្រើនដូច្នេះការប្រយុទ្ធក៏បានចាប់ផ្ដើមឡើងគ្នារបស់ហេតធើក៏បានប្រើបាក់សៃហោះម្យ៉ាងធ្វើការទម្លាក់ថ្មទៅលើក្រុមរបស់វ៉ាឈ្វិចគ្នាគ្នារបស់ Watchwick ក៏បានធ្វើការបាញ់សម្លាប់ទៅកាន់បាក់សីនោះវិញរីឯតបផ្នែកខាងក្រោយក៏បាននាំគ្នារត់តពីក្រោយដូចគ្នាហើយការប្រយុទ្ធនឹងគឺមានចាក់សម្លាប់ហក់ខាំហក់ចិត្តពេញនោះទាំងអស់រីឯសត្វតោសត្វអ្វីក៏ហក់ខាំគ្នាពេញនោះដែរប៉ុន្តែមើលទៅហាក់ដូចជាមិនឈ្នះទេដោយសារតែក្រុមរបស់ Watchwick នឹងពិតជាច្រើនលើសលប់មែនទែនត្រឡប់មកដល់ស្ដេច Aslan វិញភ្លាមនោះសត្វតែគាត់នឹងមានជីវិតឡើងវិញហើយមូលហេតុនេះគឺដោយសារតែច្បាប់នៃ The Deep Magic មកពី Watchwick នឹងគាត់អាចបានយល់ពីច្បាប់នោះឲ្យបានច្បាស់លាស់អញ្ចឹងបើកាលណាមានជនណាមួយគាត់នឹងព្រមស្ម័គ្រចិត្តទាំងដែលគាត់នឹងគ្មានកំហុសអ្វីដើម្បីលះបង់ជីវិតនឹងជួយដល់ជនក្បត់របស់ Watchwick នោះដូច្នេះហើយជីវិតដែលគាត់ចំណាយនឹងគឺវាមិនបាត់បង់នោះទេវានឹងត្រឡប់មកវិញយើងដឹងហើយស្ដេច Aslan របស់យើងគាត់គ្មានកំហុសអ្វីទេប៉ុន្តែគាត់ស្ម័គ្រចិត្តស្លាប់ជំនួស Edman ដូច្នេះហើយជីវិតរបស់គាត់នឹងមិនត្រូវបាត់បង់ឡើយនេះជាច្បាប់របស់ The Deep Magicបន្ទាប់ពីនោះស្ដេចតោនឹងក៏បាននាំក្មេងស្រីទាំងពីរនឹងទៅកន្លែងផ្សេងទៀតដើម្បីរកជំនួយរីឯការប្រយុទ្ធគ្នារវាង Watchwick និង Peter វិញក៏មានភាពក្តៅក្រគុកដូចគ្នាប៉ុន្តែដោយសារតែតបរបស់ Watchwick នឹងច្រើនពេកដូច្នេះហើយ Peter ក៏បានដកតបប៉ុន្តែគ្នារបស់ Watchwick បានបាញ់ត្រូវសេះរបស់ Peter ដែលបណ្ដាល Peter ដួលមេតបម្នាក់ទៀតដែលជាដៃស្ដាំរបស់ Aslan ក៏បានសម្រេចចិត្តជួយជីវិតរបស់ Peter ប៉ុន្តែត្រូវបាន Watchwick ចាក់មួយដាវបណ្ដាលឲ្យគាត់នឹងខ្លាចទៅជាថ្មទៅកោរីឯស្ដេច Aslan វិញបាននាំបងប្អូនស្រីទាំងពីរអ្នកនឹងមកកាន់វិមានរបស់ WatchwickLucy នាងក៏បានប្រទះឃើញថា Mr. Thamnas នឹងត្រូវបានខ្លាចទៅជាថ្មទៅកកទៅហើយនាងក៏បានយំយ៉ាងធ្ងន់ធ្ងរហ៊ីយំធ្ងន់ធ្ងរមែនទេទាំងអស់គ្នាយំយ៉ាងខ្លាំងប៉ុន្តែសត្វតែស្ដេច Aslan គាត់បានបញ្ចេញដឹងមកយីថាជាគាត់បញ្ចេញក្លិនមាត់ឬមួយក៏បញ្ចេញកម្ដៅពីខ្លួនគាត់អញ្ចឹងទៅបណ្ដាលឲ្យថ្មនឹងខ្លាចទៅជាមនុស្សវិញឥឡូវនេះកាត់មកដល់ការធ្វើសង្គ្រាមរបស់ Peter វិញ Peter ក៏បានបញ្ជាឲ្យគ្នាគ្នារបស់ខ្លួននឹងនាំប្អូនប្រុសរបស់ខ្លួននឹងរត់ប៉ុន្តែ Edman មិនប្រត់ចោលបងប្រុសរបស់ខ្លួនឡើយខ្លួនក៏បានត្រឡប់មកវិញព្រោះខ្លួនឃើញថាម្ចាស់ស្ត្រីវ៉ាឈ្វីនឹងមានគោលបំណងក្នុងការចាក់សម្លាប់ Peter នឹងឲ្យទៅជាដុំថ្មទៅកកដូច្នេះហើយ Edman ក៏បានជួយយាមបំបែកថ្មកញ្ចក់នៅក្នុងដាវរបស់ម្ចាស់ស្ត្រីនឹងបណ្ដាលឲ្យខូចម្ចាស់ស្ត្រីមានការខឹងសម្បារយ៉ាងខ្លាំងរួចហើយនាងក៏បានចាក់សម្លាប់ Edman យ៉ាងខូចខូចPeter ក៏មានការខឹងសម្បារយ៉ាងខ្លាំងរួចហើយក៏បានធ្វើការវាយប្រហារមកលើម្ចាស់ស្ត្រី Watchwick នេះប៉ុន្តែហាក់ដូចជាមិនឈ្នះនាងនោះទេមួយសន្ទុះក្រោយមកសັບតែស្ដេច Aslan បាននាំគ្នាយ៉ាងច្រើនមកជួយពួកគេអញ្ចឹងគ្នាទាំងអស់នឹងសិតតែជាថ្មទៅកកនឹងអ្នកទាំងអស់គ្នាអញ្ចឹងស្ដេច Aslan បានជួយឲ្យពួកគេមានជីវិតឥឡូវពួកគេនឹងមកជួយស្ដេច Aslan ម្ដងក្នុងកំឡុងពេលនោះសັບតែ Peter នឹងងាកទៅមើលក្រុមរបស់ Aslan ដែលកំពុងរត់មកនោះបន្តមកម្ចាស់ស្ត្រីនឹងក៏បានធ្វើការវាយប្រហារមកលើ Peterហើយបំរុងចាក់សម្លាប់ប៉ុន្តែត្រូវបានស្ដេច Aslan ហក់មកជួយទាន់ដោយហក់ខាំនាងសម្លាប់ដាច់ជីវិតនៅកន្លែងនេះបន្ទាប់ពីនោះគ្នាគ្នារបស់ Watchwick ក៏ត្រូវបានចាញ់សង្គ្រាមដូចគ្នាប៉ុន្តែអ្វីដែលសោកស្ដាយនោះ Edman បានរងរបួសយ៉ាងទម្ងន់បន្ទាប់មក Lucy ក៏បានប្រើថ្នាំវេទមន្តដើម្បីបន្តព្យាបាលប៉ុន្តែពេលពួកគេសម្លឹងមើលមុខរបស់ Edman ទៅឃើញថាគ្មានសង្ឃឹមនោះទេម្នាក់ម្នាក់មានការសោកស្ដាយជាខ្លាំងដោយសារតែ Edman បានបាត់បង់ជីវិតបោកអ្នកទាំងអស់គ្នាបានសម្រេចហើយបាទតាមពិតទៅអេតម៉ាន់អត់មានបាត់បង់ជីវិតទេគាត់ក៏បានរស់ឡើងវិញហើយពួកបងប្អូនគេទាំងអស់គ្នានឹងបានសប្បាយចិត្តជាខ្លាំងចំពោះរឿងនេះបន្ទាប់ពីចប់ពីសង្គ្រាមពួកគេក៏ត្រូវបានតែងតាំងឲ្យធ្វើជាស្ដេចសេនិងស្ដេចប្រុសនៅទឹកដីណានានេះទីឯស្ដេចតោរបស់យើងវិញគាត់បានដើរត្រាច់ចរចេញពីរាជវាំងបានមិននឹងដើរទៅណាទេឥឡូវកាត់ចុះកាត់ឡើងអស់រយៈពេលរាប់ឆ្នាំមកហើយបងប្អូនសីទាំងអស់នឹងក៏បានមានមាឌធំដូចគ្នាពួកគេនឹងពេញវ័យអស់ហើយនៅទឹកដីណានានេះបាទនេះគឺជា Peter នេះ Susan នេះ Edman ហើយម្នាក់ចុងក្រោយនេះគឺជា Lucy បាទធំធំអស់ហើយបន្ទាប់ពីនោះពួកគេក៏បានជីដេញក្នុងព្រៃបន្តិចហើយក៏បានប្រទះឃើញអំពូលភ្លើងនោះម្ដងទៀតរួចហើយ Lucy ក៏បាននាំពួកគេចូលមកកាន់ផ្លូវមួយ
រួចពួកគេក៏បានធ្វើដំណើរចូលមកទីនោះហើយក៏បានចូលមកដល់ទឹកដីដើមរបស់ពួកគេវិញដែលជាផែនដីរបស់យើងនេះគ្រាន់តែបើកទ្វារចេញភ្លាមពួកគេខ្លាចទៅជាក្មេងហើយលោកសាស្ត្រាចារ្យក៏បានចូលមកបន្ទប់នោះរួចក៏និយាយថានរណាគេធ្វើឲ្យបែកកញ្ចក់អញ្ចឹងបានន័យថាពួកគេចំណាយពេលនៅទីនោះរាប់ឆ្នាំទៅហើយប៉ុន្តែពេលចេញមកវិញគឺនៅផែនដីយើងអត់មានបានរាប់ពេលវេលានោះទេបន្ទាប់ពីនោះនៅយុគមួយនឹងសាប់តេលូស៊ីនឹងនាងបានព្យាយាមបើកទូនោះដើម្បីចូលទៅកាន់ទឹកដីនោះម្ដងទៀតសាប់តេលូសាស្ត្រាចារ្យនឹងអង្គុយនៅទីនោះគាត់បានប្រាប់ថាគាត់ក៏បានព្យាយាមធ្វើជាច្រើនឆ្នាំដែរអញ្ចឹងមិននេះតែគាត់ដឹងថាទូនឹងអាចឆ្លងទៅកាន់ណានាបានមែនហើយគាត់បន្តទៀតថាបើសិនជាយើងចង់ទៅទីនោះលុះត្រាតែយើងនឹងគ្មានគោលបំណងក្នុងការទៅបានយើងអាចទៅបានបានន័យថាសុកសុកយើងបើកទ្វារឲ្យដើរចូលដោយគ្មានគោលដៅអញ្ចឹងយើងនឹងអាចចូលទឹកដីណានានឹងបានម្ដងទៀតដូច្នេះរឿងនេះគឺចប់ត្រឹមតែប៉ុណ្ណេះហើយវាមាននៅវគ្គបន្តទៀតប៉ុន្តែខ្ញុំមិនដឹងថាពេលណាបានធ្វើនោះទេពីព្រោះរឿងនេះវារៀងវែងដែរអ្នកទាំងអស់គ្នាហើយចំពោះខ្ញុំផ្ទាល់តាក់ទងនឹងរឿងនេះខ្ញុំពិតជាមានការចាប់អារម្មណ៍បំផុតត្រង់ចំណុចដែលយើងចូលទៅក្នុងនឹងរាប់ឆ្នាំហើយយើងសប្បាយនឹងជីវិតយើងរហូតដល់ចាស់ហើយពេលយើងចេញមកវិញយើងនៅតែជាក្មេងដដែលអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាវិញតើអ្នកទាំងអស់គ្នានឹងគិតយ៉ាងណាដែរចំពោះចំណុចនេះអញ្ចឹងអ្នកទាំងអស់គ្នាអាចខមមិននៅខាងក្រោមបានដើម្បីបង្ហាញចំណាប់អារម្មណ៍រៀងៗខ្លួនអរគុណចំពោះការទស្សនារបស់អ្នកទាំងអស់គ្នាកុំភ្លេចចុច like share និង comment ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតហើយកុំភ្លេចជួយ subscribe ផងណាមនុស្សល្អទាំងអស់គ្នាបើមិនអញ្ចឹងទេមនុស្សអាក្រក់បាទសូមអរគុណសូមជម្រាបលា